ស្វាគមន៍អ្នកគុណនិយមទាំងអស់គ្នាសាជាថ្មីមកកាន់គ្រូពូរ៉ូនៅក្នុងវីដេអូមួយនេះអ្នកមានគឺនឹងធ្វើការសម្ដែងបន្តនៅរឿងទឹកដីធម្មពលវិញ្ញាណភាគទី57ដែលជាភាពបន្ត YouTube ធ្វើ Channel The Rose Official មួយដូចជារឿងអនចង់សាច់រឿងចាប់ផ្ដើមឡើងដោយពន្លឺរស្មីពណ៌មាសកំពុងតែចែងចាំងនៅលើរាងកាយរបស់អ្នកក្លាហានថាងសានស្របពេលដែលប្រមែពូសៃស៊ីនិយាយថាថាងសានពេលនេះខ្ញុំអាចប្រាប់លោកបានលោកក៏មិនចាំបាច់បារម្ភអំពីធម្មពលដទៃទៀតក្រៅតែពីអតិទេពនោះទេពីព្រោះថាក្រោយពីអតិទេពនៃទេពអប្សរបង្ហាញខ្លួនឈានតោលាវចាំបាច់ត្រូវតែបូជានៃជីវិតរបស់ខ្លួនឯងដើម្បីគេដំណើរនៃអតិទេពអ្នកទាំងឡាយក៏បានស្ដាប់លឺថាឈានតោលាវបានស្លាប់គឺពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនថាងសានក៏ចាប់អារម្មណ៍នៅពាក្យមគ្គុទេសនៃអតិទេពតើអាចទេប្រមែពូសៃស៊ីក៏អញ្ចឹងដែរខណៈពេលដែលគ្រប់គ្នាភ្ញាក់ផ្អើលឃើញថាប្រមែពូសៃស៊ីក៏ចាប់ផ្ដើមនៅពិធីតែម្ដងព្រមទាំងប្រាប់ទៀតថាការបូជាដើម្បីគេដំណើរនៃអតិទេពគឺជាបេសកកម្មរបស់គាត់រួចហើយប្រមែក៏បានបញ្ចេញនៅកងពលឹងទាំងឡាយស្របពេលដែលពូជាចាស់ទាំង7នៅខាងក្រៅអ្នកខ្លះក៏យំអ្នកខ្លះក៏សែនជាពិសេសនោះគឺជាទេពមច្ឆាប្រមែពូសៃស៊ីក៏ពិតជាកំសត់ណាស់ទៅហើយតែបើជាត្រូវបូជានៃជីវិតរបស់ខ្លួនឯងទៀតស្ដេចនាគសមុទ្រក៏បានសួរថាតើនាងភ្លេចហើយមែនទេវាគឺជាបេសកកម្មរបស់ពួកយើងអាចមើលឃើញនៅអតិទេពថ្មីចាប់កំណើតពួកយើងក៏ពិតជាសំណាងជាងពូជាចាស់ទាំង7ចំនួនមុនឆ្ងាយណាស់តែចាស់ទេពមច្ឆាក៏នៅតែមិនសុខចិត្តពីព្រោះថាហេតុអ្វីចាំបាច់ឲ្យប្រមែពូសៃស៊ីត្រូវបូជាជីវិតធ្វើអ្វីស្របពេលដែលមេកំពុងតែភ្លៀងផ្គររន្ទះគ្រប់គ្នាក៏មានតែធ្វើការគោរពរងចាំកាត់មកដល់ខាងក្នុងវិញប្រមែពូសៃស៊ីក៏នៅតែនិយាយថាតាំងពីខ្លាចទៅជាពូជាចាស់ធំជាងគេនៅក្នុងកោះហៃសិននេះមករឿងគ្រប់យ៉ាងគឺត្រូវបានកំណត់រួចទៅហើយបន្ទាប់ពីគាត់គ្រវីនៅដំងវេទមន្តឆាច់ឆាច់គ្រប់គ្នាគឺដឹងថាមិនអាចកម្រើកបានសេវូក៏ដឹងថាតាមពិតពូជាចាស់ប្រចាំសសរទាំង7ក៏បានដឹងរួចហើយមើលទៅកាន់ម្ចាស់សសរទឹកម្នាក់ៗក៏នៅតែបន្តយំស្របពេលដែលយើងបានឃើញនៅមនុស្សដែលកំពុងតែទុំស្គរកងរំពងក៏ដូចជានារីលែងភ្លេងទេពមច្ឆាផ្លុំបីទាំងទឹកភ្នែកថាសានឃើញដូច្នេះហើយគាត់ក៏ពិតជាមិនអាចទទួលយកបាននោះឡើយពីព្រោះថាប្រមែពូសៃស៊ីបានលះបង់នៅយុវវ័យរបស់ខ្លួនឯងដើម្បីអតិទេពហើយអ្វីបានជានៅចុងបញ្ចប់ត្រូវលះបង់នៅជីវិតរបស់ខ្លួនឯងទៀតប្រមែក៏បានប្រាប់ថាពីមុនគាត់ធ្លាប់មានអារម្មណ៍ថាមិនចង់ធ្វើបែបនេះគាត់ថែមទាំងបានប្រាប់ប្រាស់នៅថាមពុជជ្រៀតជ្រែកនៃការតែសាក់លបងរបស់ថាងសានទៀតផងគ្រូវីនៅដំងឆាច់ឆាច់ហើយក៏បានបំបែកនៅកងពលឹងទាំងឡាយមើលទៅកាន់ទឹកមុខរបស់ប្រមែពូសៃស៊ីក៏នៅតែញញឹមគ្រូវីនៅដំងកាន់តែញាប់ព្រមទាំងប្រាប់ទៀតថាក៏ប៉ុន្តែនៅពេលនោះក៏ដោយសារតែគាត់មានមនុស្សដែលគាត់ត្រូវបារម្ភគាត់គឺចង់ជួបជាមួយនឹងថាងឈិនម្ដងទៀតរួចហើយប្រមែក៏បានសម័យនឹកឃើញគណៈពេលដែលដើរទៅរកថាងឈិនក៏ហាក់បីដូចជាថាងឈិនកំពុងតែរងចាំទទួលគាត់យកទៅកាត់មកដល់បច្ចុប្បន្នប្រមែពូសៃស៊ីក៏នៅតែបន្តញញឹមគ្រូវីនៅដំងក៏ដូចជាទម្លាក់វាចោះបំបែកចោលតែមច្ឆាដែលនៅខាងក្រៅបន្តផ្លុំបីជូនដំណើរប្រមែពូពេញទៅដោយទឹកភ្នែកវគ្គនេះសែតស្រស់ពេលដែលមានសែតផងគឺត្រូវគ្នាតែម្ដងប្រមែក៏បានប្រាប់ទៅកាន់ថាងសានទៀតថាយ៉ាងណាក៏ដោយថាងសានក៏បានបំពេញនៅបំណងប្រាថ្នារបស់គាត់ថាងឈិនក៏បានទៅពិភពផ្សេងមួយទៀតហើយក៏គ្មានអ្វីដើម្បីអឡោះអាឡៃទៀតនោះដែរសម្រាប់ខ្ញុំការស្លាប់គឺជាផ្លូវឆ្ពោះទៅកាន់សេរីភាពលើហើយថាងសានក៏នៅតែនិយាយថាអត់នោះទេប្រមែជាមួយនឹងតាទួតក៏បានឆ្លងកាត់នៅបាត់ពិសោធន៍ជីច្រើនហើយអ្វីបានជាត្រូវជួបរឿងបែបនេះវាមិនយុត្តិធម៌នោះទេប្រមែពូសៃស៊ីក៏នៅតែបន្តពិធីព្រមទាំងនិយាយថាគាត់តាំងពីដើមរហូតដល់ពេលនេះគឺមិនខ្លាចស្លាប់នោះឡើយក្តីសង្ឃឹមតែមួយគត់របស់គាត់គឺពន្លឺអតិទេពសមុទ្រអាចជួនពោជ័យទៅកាន់សមុទ្រទាំងឡាយរហូតទៅសំឡេងកងរំពងមិនថាបើទោះបីជាស្គរបីឬមួយក៏ឧបករណ៍តន្ត្រីផ្សេងៗកាន់តែបន្លឺឡើងបូករួមជាមួយនឹងពន្លឺដែលចេញពីរាងកាយរបស់ប្រមែពូសៃស៊ីភ្លាមនោះផងដែររាងកាយទាំងមូលក៏ត្រូវបានផ្ទុះបាយខ្លាយទៅជាភ្លើងតូចតូចម្ចាស់សសរទឹកសមុទ្រទាំង7ក៏បានលូតជង្គង់ជូនដំណើរព្រះម៉ែពន្លឺនៃដំណឹងដ៏សែនសោកសៅមួយនេះក៏ត្រូវបានសាយភាយគ្រប់ទិសទាំងឡាយនៅលើកោះហៃសិនមនុស្សព្រមទាំងសពសត្វរុក្ខជាតិទាំងឡាយបានរួមគ្នាជូនដំណើរព្រះម៉ែពូសៃស៊ីសម្ដីចុងក្រោយយើងក៏បានលើថាកូនប្រុសកុំពិបាកចិត្តអីនៅក្នុងពិភពមួយទៀតខ្ញុំគឺច្បាស់ជាបានជួបគាត់ម្ដងទៀតមិនខានប្រាប់ទៅកាន់ថាងសានទៀតថាចាប់ពីពេលនេះទៅគឺត្រូវតែពឹងពាក់ទៅលើខ្លួនឯងប្រើប្រាស់ភាពតស៊ូព្រមទាំងភាពក្លាហានការបដិជិតយ៉ាងម៉ឺងម៉ាត់ដើម្បីទទួលយកនៅការតែសាកល្បងចុងក្រោយពីអតិទេពសមុទ្រខ្ញុំក៏ជឿថាឯងក៏នឹងក្លាយទៅជាអតិទេពសមុទ្រពិតប្រាកដកលេតកាន់សេវូទឹកភ្នែកក៏ចាប់ផ្ដើមហូរមកពេញផែនទ្វារ
ីឯថាងសានក៏បានប្រាប់ថាការលះបង់របស់រៀមច្បងក៏នឹងមិនអត់ន័យនោះទេគ្រប់គ្នាក៏បន្តយំថាងសានក៏បដិញ្ញាចិត្តថានឹងទទួលយកនូវគេដំណាយពីអតិទេពសមុទ្រឲ្យបានអូស្ការដោយសារតែបែបនេះក៏ចាប់ផ្ដើមអារម្មណ៍ពីវាសនារបស់រងរងហើយថ្ងៃណាមួយនៅពេលដែលមាននៅអតិទេពសមុទ្រថ្មីនាងក៏នឹងអាចបូជាខ្លួនឯងរងរងក៏បដូចនេះមែនក៏ប៉ុន្តែនាងក៏បានស្ម័គ្រចិត្តទទួលយកនូវដំណាយជាបូជាចាធំនៃកោះហៃសិនហើយនាងក៏មិនខ្លាចនឹងទទួលយកនូវវាសនាមួយនេះដូចគ្នាតែភ្លាមនោះថាងសានក៏ប្រាប់ថាគ្មានអ្នកណាម្នាក់អាចកំណត់នូវវាសនារបស់អ្នកដទៃនោះទេសូម្បីតែអតិទេពក៏មិនអាចដែរក្តាប់ដៃយ៉ាងណែនព្រមទាំងនិយាយទៀតថាខ្ញុំក៏នឹងមិនអោយនៅរឿងបែបនេះកើតឡើងម្ដងទៀតនោះឡើយសាវូក៏បានប្រាប់ទៅកាន់ថាងសានត្រេតិចាំមិនថាបើទោះបីជាបងគឺជាមនុស្សឬមួយក៏អតិទេពនោះទេអូនក៏នឹងនៅក្បែរបងរហូតក្រុមវិស័យដទៃទៀតក៏ដូចគ្នាក៏បើដូច្នេះថាងសានបានញញឹមព្រមទាំងប្រាប់ថាគាត់ក៏នឹងត្រឡប់មកវិញរួចហើយថាងសានក៏បានរលីបាត់ចេញពីទីនេះក៏ដូចជាបានបំលាស់ទីនៅក្នុងលំហមកដល់ទីតាំងមួយគាត់ក៏ដឹងហើយថាគឺជាសមុទ្ររាងកាយរបស់គាត់នៅតែបន្តលិចចុះទៅតែការផ្ទេដំណាយនៃអតិទេពសមុទ្រគឺធ្វើឡើងនៅក្នុងបាតសមុទ្រមែនទេធ្វើដំណើរចុះមកក្រោមអស់ជិត80ម៉ោងថាងសានក៏ហាក់បីដូចជាមកដល់អាសនៈបន្តដំណាយនឹងហើយចុះមកដល់ថាងសានក៏និយាយថាទីនេះក៏គួរតែជារាជវាំងពិតនៃអតិទេពសមុទ្រទស្សនភាពនៅទីនេះបើយើងមើលពីខាងក្រៅទៅគឺពិតជាស្រស់ស្អាតមិនអស់នោះឡើយរាជវាំងខាងក្នុងមានយុទ្ធសាស្ត្រការពារក៏ដូចជានៅខាងក្រៅពោពេញទៅដោយសត្វសមុទ្រខណៈពេលដែលអ្នកក្លាហានថាងសានរបស់យើងដើរចូលទៅឃើញថាពន្លឺក៏ចាប់ផ្ដើមភ្លឺឡើងបលាំងនៃអតិទេពសមុទ្រក៏បានចាំងជះនៅពន្លឺរស្មីពណ៌មាសថាងសានក៏បានហៅហៅថាអតិទេពសមុទ្រតែគឺគ្រាន់តែហៅធម្មតាតែប៉ុណ្ណោះអញ្ចឹងអតិទេពសមុទ្រក៏ឆ្ងល់ដែរថាថាងសានឯងឃើញយើងហើយហើយដល់វិញមិនលុតជង្គង់មើលទៅកាន់កាយភ្នែករបស់ថាងសានគាត់មួម៉ៅក្តៅក្រហាយជាមួយនឹងអតិទេពសមុទ្រមែនទែនក៏ព្រោះតែគាត់បានដោយឲ្យប្រមែពោះសៃស៊ីលះបងជីវិតអញ្ចឹងក៏តបទៅវិញថាខ្ញុំគឺជាអ្នកបន្តវេនរបស់លោកមែនជាអ្នកបំរើលោកឯណាហើយដល់វិញខ្ញុំចាំបាច់ត្រូវលុតជង្គង់ទៅអតិទេពសមុទ្រក៏ដឹងហើយព្រមទាំងសួរថាតើឯងខឹងនៅរឿងរបស់ពោះសៃស៊ីមែនទេថាងសានមិនខ្ជិលជលក់មាត់ជាមួយនឹងអតិទេពភ្លាមនោះផងដែរអតិទេពសមុទ្រប្រើប្រាស់នូវយុទ្ធសិលបង្ការនៅកញ្ចក់វេទមន្តមួយព្រមទាំងប្រាប់ទៀតថាប្រលឹងរបស់ប្រមែពោះសៃស៊ីជាមួយនឹងថាងឈិនពេលនេះគឺនៅអាណាចក្រអតិទេពឯណោះទីបំផុតអ្នកទាំងពីរក៏បានជួបគ្នារស់នៅជាមួយគ្នាគឺជាគូស្នេហ៍យូរអង្វែងពួកគាត់គឺទទួលបាននូវធម្មពល Eternal ក៏ដូចជារស់នៅក្នុងពិភពផ្សេងថាងសានបានញញឹមព្រមទាំងនិយាយថាគាត់យល់ហើយព្រមទាំងដឹងទៀតថាលើកនេះអតិទេពសមុទ្រគឺបានមកចាត់ចែងនឹងការប្រឡងដោយផ្ទាល់អតិទេពសមុទ្រក៏បានរំលឹកនៅបេះដូងអតិទេពសមុទ្រនៅលើលំពែងត្រូវបានបែកដោយសារតែទេពអប្សរហើយក៏ព្រោះតែចំហាយអតិទេពរបស់ថាងសានមានត្រឹមតែ 99% តែប៉ុណ្ណោះបើយោងទៅតាមវិន័យនៃពិភពអតិទេពវាមិនគ្រប់គ្រាន់នោះឡើយមូលហេតុនេះបានជាគាត់បង្ហាញខ្លួនព្រមទាំងប្រាប់ទៀតថាថាងសានយើងក៏ចង់ប្រមានឯងទុកជាមុនកុំប្រើប្រាស់នៅញញួរហៅធានកំឡុងពេលសាក់លបពីព្រោះថានៅក្នុងនោះគឺជាយុទ្ធសាស្ត្រនៃអតិទេពអសុរៈវាក៏នឹងអាចមករារាំងនៅក្នុងការបន្តវេនអតិទេពសមុទ្រភ្លាមនេះផងដែរដោយជាអ្វីដែលអ្នកក្លាហានទាំងអស់គ្នាបានឃើញនៅជុំវិញរាងកាយរបស់ថាងសានគឺពោពេញទៅដោយធម៌ពលដ៏ស្រស់ស្អាតអមទៅដោយហ្វូងវិជ្ជាទាំងឡាយអតិទេពសមុទ្របញ្ចេញនូវគុជពន្លឺមួយព្រមទាំងប្រាប់ទៀតថាបន្តទៀតថាងសានក៏នឹងទទួលរងនៅបទពិសោធន៍ដែលវាគឺជាភាពឈឺចាប់នៅក្នុងការតែសាក់លបផ្សេងៗគ្នាត្រូវចងចាំថាគិតពីសភាវៈទាំងឡាយហើយក៏ត្រូវតែខ្លាចទៅជាអតិទេពពេលនេះផងដែរការសាក់លបទាំង9នៃគេដំណើរអតិទេពសមុទ្រចាប់ដើមថាងសានក្រោយពីឃើញខ្លួនឯងនៅក្នុងទីតាំងមួយក៏ដឹងហើយថាយុទ្ធសាស្ត្រសន្ធានព្រមទាំងធម្មពលវិញ្ញាណគឺត្រូវបានបិទគាត់ក៏មិនអាចបើកវាបាននោះឡើយស្របពេលដែលគ្រប់យ៉ាងនៅទីនេះក៏ហាក់បីដូចជាចាប់ផ្ដើមប្រែប្រួលព្រមទាំងធ្វើការវាប្រហារគាត់ផងដែរភ្លាមនោះថាងសានក៏មានអារម្មណ៍ថាស្បែករបស់គាត់ហាក់បីដូចជាត្រូវហែកឆ្អឹងចេញកំឡុងពេលនោះក្រុមវិស័យដតីទៀតក៏នៅតែបន្តជំនួយខាងក្រៅថាងសាននៅខាងក្នុងព្យាយាមគេចចេញពីទីនេះគាត់ក៏ដឹងថាធម្មពលវិញ្ញាណគឺត្រូវបានបិទទៅហើយតែហេតុអ្វីបានជាមានអារម្មណ៍កាន់តែដឹងខ្លាំងជាងមុនចឹងហើយបើសិនជាបេះដូងអតិទេពសមុទ្រនៅទីនេះច្បាស់ជាអាចការពារបានមិនខានហើយបើយើងក៏លើកទៅកាន់វត្ថុទៅដែលកំពុងតែសាក់លបងថាងសានគឺប្រៀបបានដូចជាខ្ជូបមួយរាល់ពេលដែលវាបង្វិលចុះឡើងថាងសានរបស់យើងក៏ត្រូវតែវិវក់ក្នុងនឹងការដកឆ្អឹងពលឹងចេញគាត់ក៏ពិតជាឈឺចាប់ខ្លាំងណាស់ក៏ប៉ុន្តែធម្មពលពលឹងរបស់គាត់មិនប៉ះពាល់អ្វីនោះទេថាងសានរត់បណ្ដាលឃើញថានៅជុំវិញទីនេះក៏ហាក់បីដូចជាព្យាយាមបិទផ្លូវរបស់គាត់បណ្ដាលប៉ុន្តែមិនថាយ៉ាងណាអ្នកក្លាហានយើងក៏នៅតែបន្តសម្រោគពេលនេះថាងសានក៏ពិតជាឈឺចាប់ខ្លាំងណាស់ព្រមទាំងឆ្ងល់មែនទែនថាតើគោលបំណងនៅក្នុងការតែសាក់លបងនេះគឺជាអ្វីក៏ទៀតថាអតិទេពគឺមកពីគ្រប់សភាវៈទាំងឡាយក៏ប៉ុន្តែគឺអ
អស្ចារ្យជាងគេអតិទេពសមុទ្រក៏បានប្រាប់ទៀតថាក៏ប៉ុន្តែក្នុងចំណោមពួកគេធម្មជាតិនៃអតិទេពគឺជាគន្លឹះសំខាន់ដែលកំណត់ថាតើគេអាចក្លាយទៅជាអតិទេពមួយរូបដែរឬទេរំពេចនៅថាសានក៏ហាក់បីដូចជាធ្លាក់ចុះទៅក្រោមព្រមទាំងហាក់បីដូចជាកំពុងតែជួបនឹងខ្យល់គួយបោកបក់យ៉ាងខ្លាំងពេលនេះគាត់ក៏ដឹងហើយថាគឺជាតាមីងរត់ទៅឆ្ងល់ថាតើការតែសាក់លងលើកទី9នេះគឺជាអ្វីទៅសំឡងទៅលើឃើញតាមីងដែលកំពុងទៅត្រូវបានច្រវាក់ភ្លើងដ៏ធំចងរឹតនៅក្រោមចំហាយនៃរន្ទះនេះផងដែរវិញ្ញាណរបស់តាមីងក៏កាន់តែរលីបន្តិចម្ដងបន្តិចម្ដងក៏បើដូច្នេះថាសានក៏ចាប់ដើមបញ្ចេញនៅលំពេញអតិទេពសមុទ្រព្រមទាំងនិយាយទៀតថាតាមីងក៏បានបូជាជីវិតដើម្បីជួយសង្គ្រោះទៅដល់ស៊ីវូខ្ញុំមិនអនុញ្ញាតឲ្យវិញ្ញាណរបស់គេរលីទៅដោយបែបនេះនោះឡើយនៅតាមផ្លូវដែលថាសានសម្រុកចូលនោះផងដែររន្ទះទាំងឡាយក៏ចាប់ដើមធ្វើការបាញ់សម្ដៅមករកគាត់គ្រប់ទិសទីតែមិនថាយ៉ាងណាគាត់ក៏នៅតែព្យាយាមគេចមកដល់ជិតតាមីងហើយក៏នៅតែបន្តរត់ទៅរួចហើយហក់ឡើងទៅខាងលើស្រែកយ៉ាងខ្លាំងប្រើប្រាស់នៅលំពេញអតិទេពសមុទ្រទៅទប់ទល់ជាមួយនឹងចំហាយរន្ទះព្រមទាំងស្រែកបរំពីតាមីងតែពេលនេះថាសានក៏ហាក់បីដូចជាត្រូវបានជាប់ចំណងទៅហើយរើមិនរួចនោះទេគាត់ក៏ប្រាប់ថាវាគឺជាការសាក់ល្បងរបស់គាត់តែប៉ុណ្ណោះហើយអ្វីយកតាមីងមកពាក់ព័ន្ធបើសិនជាការទទួលយកដំណែងជាអតិទេពសមុទ្រនេះត្រូវបូជានៅវិញ្ញាណរបស់តាមីងនោះខ្ញុំបដិសេធមិនធ្វើនោះទេភ្លាមនោះថាសានក៏ស្រាប់តែធ្លាក់ចុះមកខាងក្រោមគាត់ក៏ដឹងហើយថាតាមីងមិនអាចទទួលយកនៅរន្ទះម្ដងទៀតនោះឡើយតែខ្លួនគាត់ពេលនេះវល់ពន្លឺមាសមួយក៏នៅតែបន្តទាញចុះទៅក្រោមក៏បើដូច្នេះថាសានក៏មានតែប្រាប់ខ្លួនឯងឲ្យស្ងប់អារម្មណ៍គឺច្បាស់ជាមាននៅមធ្យោបាយដោះស្រាយបន្ទាប់មកអ្នកខ្លះហានយើងក៏បានបិទភ្នែករកនឹកមិនទាន់ឃើញផងសាច់រឿងរបស់យើងក៏ស្លេះតែត្រឹមនេះទៀតហើយអញ្ចឹងបើសិនជាអ្នកគុណនិយមចង់ដឹងថាសាច់រឿងបន្តនឹងទៅជាយ៉ាងណាតាមដានទស្សនាជាមួយនឹង admin ហើយជាចុងក្រោយអរគុណដែលតែងតែគាំទ្រហើយអធិស្ឋានចំពោះកំហុសខុសឆ្គងហើយដោយសារតែវាគឺចិត្តចប់ហើយការសម្រាយ admin ក៏ដូចជារៀងយឺតយ៉ាវដែរដោយសារតែពេលខ្លះរឿងខំប្រឹងមើលតាំងពីភាគទី1 admin មិនចង់ឲ្យភាគទី200ជាងអាចិត្តចប់នឹងរឿងបលំបកើនោះទេហើយរឿងទឹកដីធម្មពលវិញ្ញាណនេះគឺជារឿងមួយដែល admin ទទួលស្គាល់ថាល្អមើលតាំងពីក្នុងចំណោមរឿងចិត្តប្រមាណលានដែល admin មើលតាំងពីក្មេងមកអញ្ចឹងហើយបើសិនជាអ្នកខ្លះទាំងអស់គ្នាមានពេលក៏អាចទៅមើលនៅរឿងពេញខ្លួនឯងបានដែរព្រោះថាការសម្រាយរបស់ admin វាមិនល្អល្អព្រមទាំងមានភ្លេងមានអីពីរោះកងរណ្ដំដូចជាសាច់រឿងពិតប្រកបនោះទេបើសិនជាអ្នកខ្លះបានមើលនៅវគ្គធ្វើសង្គ្រាមឬមួយក៏វគ្គដែលប្រមាណពោសៃស៊ីបានបូជារាងកាយរបស់ខ្លួនឯងអំបញ្មិញដោយផ្ទាល់នោះ admin ជឿថាគឺពិតជាល្អមើលមែនទែនហើយជាថ្មីម្ដងទៀត admin ក៏នឹងវិលត្រឡប់មកជួបនៅអ្នកខ្លះទាំងអស់គ្នានៅក្នុងការសម្រាយរឿងជាបន្តបន្ទាប់ខណៈពេលនេះផងដែរ admin bye bye